បាទសូមស្វាគមន៍រីករាយពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទសូមតាមដានជាមួយនឹងព័ត៌មានឆ្នេរមរៀមញូរបស់ខ្ញុំមកថ្ងៃនេះក៏សូមធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាចិត្តមានដំណឹងល្អបើសង្សារនេះជើមបញ្ចេញតម្រុយបែបនេះទៅហើយបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទសូមជួយជសារបាទម្នាក់មួយ Subscribe ពីជីវនឹងរូបកណ្ដឹងរបស់ដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបាទជាបន្តបន្តទៀតប្រចាំថ្ងៃក៏សូមរីករាយសម្រាប់ជាមួយខ្ញុំបាទដូចតទៅនេះបាទប៉ិតណាស់ថ្មីថ្មីនេះអ្នកណាមិនដឹងពីស្នេហាផ្អែមដូចទឹកខ្មុំរវាងតារាពហុជំនាញប្រុសនីជើមនិងតារាស្រីសាច់សខ្ចីសេងសុខឹមដែលមួយរយៈក្រោយនេះគេសង្កេតឃើញគូស្នេហ៍មួយគូនេះរឹតតែបង្ហាញភាពជិតស្និទ្ធល្អុកល្អើននឹងគ្នាកាន់តែខ្លាំងឡើងនៅលើបណ្ដាសង្គមយ៉ាងណាមិញបើទោះបីជាគូស្នេហ៍មួយគូនេះទើបតែតាក់ទងគ្នាមួយរយៈចុងក្រោយនេះក៏ពិតមែនប៉ុន្តែចំណងស្នេហ៍អ្នកទាំងពីរហាក់មានភាពទលំទលាយនិងបើកចំហមិនលាក់លៀមនោះទេជាពិសេសគឺទៅកាន់អ្នកណាតែងតែវត្តមានតាំងវត្តមានទាំងគូតែម្ដងនិងតែងបង្ហាញក្តីស្រឡាញ់របស់ពួកគេទៅវិញទៅមកនៅក្នុងបណ្ដាសង្គមជាញឹកញាប់យ៉ាងមានក្តីសុខជាងនេះទៅទៀតអ្វីដែលកាន់តែធ្វើឲ្យแฟนៗរំភើបទៀតនោះស្រាប់តែមុននេះបន្តិចមិត្តស្រីដ៏ស្រស់ស្អាតរបស់នីជើមស្រាប់តែបញ្ចេញសារយ៉ាងដូចនេះថាកុំចាំដល់មានផ្ទះកុំចាំដល់មានលុយទើបសំដៅកុំចាំដល់មានលុយច្រើនកុំចាំដល់ពេលវេលាទំនេរកុំចាំដល់មានឡានកុំចាំដល់មានអវយវ័យគ្រប់យ៉ាងទើបចាប់ដើមសុំធ្វើវានៅពេលដែលអ្នកមានវាព្រោះយើងមើលមិនឃើញថានៅថ្ងៃស្អែកមានអវយកើតឡើងទេមិនដឹងថាថ្ងៃស្អែកយើងបានជួបគ្នាទៀតអត់ដោយសារបែបនេះបានជាแฟนៗគិតថាអ្នកនាងប្រហែលជាចិត្តមានដំណឹងល្អហើយតែទោះជាយ៉ាងណាក្នុងអត្តន័យសារបង្ហោះនេះក៏មិនច្បាស់ដែរមិត្តស្រីតារាប្រុសរូបនេះសំដៅលើរឿងគិតគូរអនាគតអ្នកទាំងពីរឬយ៉ាងណានោះទេបាទពុកម៉ែបងប្អូនប្រិយមិត្តអរគុណបាទចុងចប់នៃព័ត៌មាននេះក៏សូមថ្កែអរគុណបាទចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគុណបាទដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរកកំហុសបាទខុសឆ្គងទាំងឡាយឬក៏មានពាក្យលើសលប់ខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះក៏សូមមេត្តាខន្តីនិងអភ័យទោសបាទក៏សូមអរគុណសូមជម្រាបលាបាទ